បាទជំរាបសួរក៏ដូចជាសួស្តីបងប្អូនគ្នាបាទនេះខ្ញុំមកជួបទៀតហើយបាទយើងមានរបស់លេងថ្មីបាទទៅទៅចូលហើយយើងសម្អាតកាយរៀបរាល់នេះប្រភេទឯ Yamaha Air7 បងប្អូនប្រភេទរបស់កម្របងប្អូនណាដែលកំពុងតែរកបាទប្រភេទម៉ូតូស្រាលឆក់បានឆក់បានបាទហោះបានក៏ហោះបានបាទអាចងាកមកមើលគ្រឿងនេះបានបងប្អូនណាបាទប្រភេទម៉ូតូសំណុំផ្សេងណាបងប្អូនបាទសំណុំផ្សេងទាំងអស់បណ្ដោយបាទ ប្លុកម៉ាស៊ីនប្លុកអីគឺធានាជូនបងប្អូនមកឆ្ងាញ់បាទម៉ូតូនេះដែរបងប្អូនចង់យកទៅអឺចូលទីលានក៏បានដែរបាទមកគ្រឿងនេះដោយសារគេរៀបសម្រាប់ចូលទីលានដែរយើងជិះក៏បានយើងចូលទីលានតែតែអែមមែនតើដូរតែសម្បកមកគូទៅយើងចូលទីលានបានហើយបាទ OK ឥឡូវយើងងាកមើលមកជុំសិនអស់នេះតាមម៉ូតូនេះយើងមានគ្រឿងលេខខ្លះមកជាមួយបាទមកជុំសិនទៅបងប្អូនណាបាទហើយនិយាយពីមុខនេះបងអើយកាយដល់កបាទ មកកាចហើយបាទ Air7 យកមកខប់នេះរបស់កម្របាទស្បកមកនៅស្អាតទេបងប្អូនបកមកស្អាតទេស្ទើរតែក្រោយបន្តិចទេតែប្រើបានបងប្អូនអត់អីទេOK ហើយឥឡូវយើងមើលបញ្ជុំរបស់គ្នាបាទមើលបញ្ជុំមើលមើលរៀងតិចមកសង្ហាប៉ុណ្ណាបាទ Air7 មកគ្រាប់នេះបងប្អូនដែលកំពុងតែរកបាទត្រូវហើយខ្ញុំមានមកគ្រាប់ហើយបាទគ្រឿងនេះអញ្ចឹងយើងមើលគ្រឿងលេងតើមើលគ្រឿងលេងវាអីខ្លះបាទ OK បាទឥឡូវយើងមើលគ្រឿងលេងមកគ្រឿងនេះដែរគឺយើងមានចុងដៃមួយគូហើយជាមួយនឹងស្លាបបាទស្លាប ស្លាបមកស្លាបមកគូក៏ដូចជាយើងមានអគុជបាទគូគុជហើយអឺនេះការពីម៉ាស៊ីនបាទ slider ហើយបើសំខាន់បាទបងប្អូននេះគឺយើងមាន quick បាទ quick បដើមទៀតបាទអញ្ចឹងចូលលេខផ្ទុះដៀងលេខផ្ទុះដៀងបងប្អូនមកគឺនេះបាទហើយឥឡូវយើងមើលម៉ាស៊ីនបាទបងប្អូនអើយខ្ចៅបងប្អូនខ្ចៅ7000ឡើយបងប្អូនបាទខ្ចៅដល់7000ឡើយទេបាទនៅស្នាមហ្វូស្នាមអីហើយទឹកស្អោយនៅថ្មីថ្មីរហូតដូរឲ្យអស់ខ្ញុំធ្វើប្រេងស្អំអឺម៉ាស៊ីនបាទឥឡូវយើងមើលសាច់សាច់សាច់ដៃជើងបាទនៅស្អាតបងប្អូនស្អាតទាំងអស់ហើយរីបញងស្អាតស្អាតមែនតើបងប្អូនបាទ OK ហើយមួយគ្រឿងនេះគឺអត់សូវមានគ្រឿងនេះប្រហែលទេតែគ្រឿងលេខមួយគឺពិសេសមែនតើបាទសម្រាប់ចូលបានទីលានហើយគីឡូវាសៀនទៅតែបាន7អាប់8000គីឡូបន្តិចទេបាទនេះ9គីឡូសៀន3000គីឡូបន្តិចទេបាទម៉ូតូនេះគឺប្រវត្តិលាក់ក៏លាក់មករបស់ជប៉ុនបងប្អូនណាស្បជប៉ុនបាទឥឡូវយើងមកមើលប្លុកម៉ាស៊ីនខាងនេះវិញបាទនេះបងប្អូនប្លុកម៉ាស៊ីនណាបាទអូតាកន្លែងនេះគ្មានទាស់ទេបងប្អូនបាទចៃញញបាទ024 Air 7យើងនេះហើយនឹងលេខសំណាង Aero ម្ដងទៀតបាទ Aero ម្ដងទៀតចឹងសាច់ឈាមឡើងជើងគឺនៅស្អាតបងប្អូនណាបាទហើយអាយក៏ស្អាតដែរបាទអត់មានទាស់ទេមួយគ្រឿងនេះបាទ ABS មុខក្រោយបងប្អូនណាមួយគ្រឿងនេះ ABS មុខក្រោយ ABS មុខក្រោយចឹងបងប្អូនដែលស្រឡាញ់ចង់បានបាទអាចងាកមកគ្រឿងនេះបានបាទឥឡូវយើងស្តាតម៉ាស៊ីនទាំងអស់គ្នាតោះកុំរងចាំយូរបាទ សលេងល្មមស្រាលមិនខ្លាំងពេកហើយក៏មិនខ្សោយពេកល្មមដែរហើយស្ងាត់ឈឹងបងប្អូនស្ងាត់ឈឹងបងដៃនៅស្អាតបងបងដៃនៅស្អាតវាអូតូនេះស្អាតបងនិយាយស្អាតហ្នឹងហ្មងស្ទើរស្បកក្រោយតិចទេបងប្អូនចង់ចូលទីលានបានដូរស្បកគូចូលបានហើយបាទវាវារបបនេះ ចូលទីលានបានតែបងប្អូនដែរអឺកុងទ័រអត់មានឆេកអីបងប្អូនអាបែមកក្រោយដើរធម្មតាទេបាទលេងងាយបងប្អូន ប្លុកកប្លុកអីបងប្អូនណាផ្សេងញបងប្អូនណានេះបាទប្លុកកប្លុកអីស្អាតស្អាតណាស់វាឡើងទាស់ទេបាទខ្ញុំចង់ឲ្យបន្តិចបងប្អូនខ្ញុំចង់ឲ្យបន្តិចបាទអញ្ចឹងបងប្អូនស្រឡាញ់ Air7 អាចបងប្អូនមកគ្រប់នេះបានបាទទំនាម៉ូតូថ្មីម៉ូតូស្អាតជួយបងប្អូនណាបាទអញ្ចឹងស្រឡាញ់តាក់តងមកបាទអត់ខុសទេបាទតម្លៃតុនតុនតម្លៃធូរធូរបងប្អូនយកប្រើអរគុណច្រើនបងប្អូន។